សុខសប្បាយសូម high five អ្នកចិត្តខាងរបស់យើងប្រាប់ថាខ្ញុំសប្បាយចិត្តដែលជួបអ្នកនៅវិហារបាទហើយបាយទៅម្នាក់ទៀតប្រាប់ថាក្រាន់បើនេះមកវិហារចេះមកវិហារគេឯងដែរខ្ញុំជឿជាក់ថាអស់លោកបងប្អូនទាំងអស់គ្នាជាមនុស្សដែលស្រឡាញ់ព្រះបន្ទូលព្រះអង្គហើយចង់រីកចម្រើនឡើងនៅក្នុងព្រះអង្គអេមែន Hallelujah ចូលមានពន្លឺឡើងបាទពន្លឺក៏កើតមានឡើងបាទខ្ញុំពិតជាសប្បាយចិត្តក្នុងការដែលនាំនៅព្រះបន្ទូលរបស់ព្រះអង្គមកកាន់អស់លោកបងប្អូននៅល្ងាចនេះហើយខ្ញុំជឿជាក់ថាព្រះបន្ទូលព្រះអង្គនឹងផ្ដល់ពរទៅដល់អស់លោកបងប្អូនទាំងអស់គ្នាអេមែននៅក្នុងខែមករានេះមួយខែពេញយើងសិក្សាជាមួយគ្នាអង្ការអំពីការដែលបន្តរីកចម្រើនឡើងនៅក្នុងព្រះអង្គពីព្រោះនៅពេលដែលយើងរីកចម្រើនឡើងនៅក្នុងព្រះអង្គព្រះអង្គនឹងចាប់ដើមធ្វើការថែមទៀតនៅក្នុងជីវិតរបស់យើងពីព្រោះយើងជាកូនរបស់ព្រះអង្គហើយព្រះអង្គខ្វល់ខ្វាយពីភាពរីកចម្រើនរបស់យើងអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះដែលជាឪពុកម្ដាយដែលមានកូនបាទអស់លោកបងប្អូនខ្វល់ខ្វាយអំពីការរីកចម្រើនរបស់កូនរបស់អស់លោកបងប្អូនខ្ញុំអត់ចាំបាច់សួរប៉ុន្តែខ្ញុំជឿហើយខ្ញុំដឹងពីព្រោះខ្ញុំក៏ជាឪពុកខ្ញុំមានកូនអាយុ5ឆ្នាំ1អាយុ11ឆ្នាំ1ហើយកូនប្រុសអាយុ11ឆ្នាំរបស់ខ្ញុំរៀនថ្នាក់ទី6អញ្ចឹងក្នុងនាមជាឪពុកខ្ញុំចង់ឃើញកូនខ្ញុំចម្រើនវ័យឡើងទៅតាមកម្រិតនៃថ្នាក់ដែរទាំងចំណេះដឹងទាំងរូបកាយមិនមែនគ្រាន់តែរូបកាយធំមិនមែនគ្រាន់តែអាយុកើនប៉ុន្តែសមត្ថភាពនៅក្នុងការយល់ដឹងក៏កើនឡើងនឹងដែរតាមកម្រិតថ្នាក់នឹងដែរហេតុអីពីព្រោះខ្ញុំរំពឹងថានៅពេលដែលកូនខ្ញុំចម្រើនវ័យឡើងទៅដល់អនុវិទ្យាល័យទៅដល់វិទ្យាល័យទៅដល់មហាវិទ្យាល័យទៅដល់មនុស្សមួយរូបคล้ายទៅជាមនុស្សពេញវ័យមួយរូបក៏ជាមនុស្សដែលអាចធ្វើការចិញ្ចឹមបីបាច់ថែរក្សាខ្លួនគាត់ក៏ជាមនុស្សដែលចម្រើនវ័យឡើងមិនមែនគ្រាន់តែមើលថែរក្សាខ្លួនគាត់ប៉ុន្តែអាចចូលរួមជួយនៅក្នុងផ្នែកសង្គមអាចចូលរួមមើលថែរក្សាដល់អ្នកដទៃផងដែរជាមនុស្សម្នាក់ដែលមានសមត្ថភាពជាមនុស្សម្នាក់ដែលមានទំនួលខុសត្រូវរស់នៅក្នុងសង្គមមិនថាសង្គមគ្រួសារមិនថាសង្គមការងារមិនថាសង្គមនៅខាងក្រៅព្រះអង្គខ្វល់ខ្វាយពីការរីកចម្រើនទៅដល់អស់លោកបងប្អូនទាំងអស់គ្នាដឹងហេតុអីពីព្រោះព្រះអង្គបានដាក់សក្តានុពលអស់ចាមែនទែននៅក្នុងជីវិតអស់លោកបងប្អូនហើយនឹងខ្ញុំលើសពីអ្វីដែលអស់លោកបងប្អូនហើយនឹងខ្ញុំនឹកស្មានដល់សូមបែរទៅកាន់អ្នកចិត្តខាងរបស់យើងប្រាប់ថាអ្នកជាមនុស្សដែលពោពេញទៅដោយសក្តានុពលចឹងបានជាព្រះអង្គគាត់ប្រហារតីឲ្យយើងបានរីកចម្រើនឡើងនៅក្នុងព្រះអង្គដើម្បីឲ្យយើងคลายទៅជាមនុស្សដែលព្រះអង្គបានរៀបចំគម្រោងផែនការឲ្យយើងคลายទៅជាហើយខ្ញុំជឿជាក់ថានៅពេលដែលយើងធ្វើកិច្ចការដែលព្រះអង្គគាត់ប្រហារតីឲ្យយើងធ្វើនោះយើងនឹងចាប់ផ្ដើមទទួលស្គាល់ថាព្រះអង្គជាព្រះជាអម្ចាស់ព្រះអង្គជាព្រះនៃពិភពទាំងមូលព្រះអង្គជាព្រះដែលធ្វើការអស្ចារ្យក្នុងជីវិតរបស់យើងលើសពីអ្វីដែលយើងអាចនឹកស្មានដល់ទៅទៀតនៅក្នុងព្រះបន្ទូលព្រះអង្គព្រះអង្គបានកប់អត្តន័យច្រើនមែនទែនដើម្បីជួយអស់លោកបងប្អូនទាំងអស់គ្នាបានយល់យ៉ាងច្បាស់ថាព្រះអង្គគាត់ប្រហារតីឲ្យអស់លោកបងប្អូនបានផលល្អជួនកាលយើងពិបាកយល់បន្តិចនៅពេលដែលយើងចាប់ដើមឮព្រះបន្ទូលរបស់ព្រះអង្គមួយចំនួនហើយយើងចាប់ផ្ដើមឮអំពីពាក្យថាគ្រប់លក្ខល្អហើយយើងចាប់ផ្ដើមដូចមានអារម្មណ៍មួយជាពិសេសភាសាខ្មែរយើងមានអារម្មណ៍មួយដូចរឿងបដិសេធពាក្យទាំងអស់នោះបន្តិចឧទាហរណ៍នៅពេលដែលព្រះគម្ពីរចែងថាគ្រប់លក្ខពាក្យធម្មតារបស់យើងពេលដែលមនុស្សម្នាក់រៀងល្អរៀងគ្រាន់បើថាធ្វើអីមិនស្រួលបន្តិចយើងប្រើពាក្យមួយ
ដោយប្រើពាក្យមួយដែលយើងប្រើពាក្យទៀតថាប្រើពាក្យសុំទោសខ្ញុំប្រើពាក្យអសុរោះតិចថាអាគ្រប់លក្ខនៅពេលដែលគេនិយាយអញ្ចឹងគេចង់និយាយថាយើងមិនគ្រប់លក្ខយល់ទេខ្ញុំនិយាយហ៎យើងធ្វើល្អគេថា10គុត10ហ្មងបើយើងបានបន្ទុល្អ10អាហ្នឹងថាល្អណាស់ប៉ុន្តែដល់ពេលថែមដល់10គុតមានន័យថារឿងអត់សូវល្អវិញមានអ្វីមួយដែលធ្វើឲ្យយើងរៀងខ្លាចពាក្យទាំងអស់នោះនៅពេលដែលយើងនិយាយអំពីវិសុទ្ធឬបរិសុទ្ធយើងរៀងខ្លាចពាក្យទាំងអស់នោះបន្តិចនារីម្នាក់បើគាត់ជាល្អជាមនុស្សល្អបើគេប្រាប់ថាគាត់ជាមនុស្សល្អមិនអីទេប៉ិនបើគេថែមពាក្យថាស្រីល្អមានន័យថាគាត់អត់ល្អវិញអញ្ចឹងនៅពេលយើងឮពាក្យអល្អហ្នឹងពេលខ្លះយើងចង់ខ្លាចទៀតបរោះម្នាក់បើពេលគាត់មានរូបកាយសម្បត្តិរបស់គាត់ល្អឧទាហរណ៍ជើងគាត់ក៏ល្អគេហៅថាអាជើងល្អនៅពេលគេហៅថាអាជើងល្អមានន័យថាគាត់ដឹងអត់ល្អអញ្ចឹងយើងរៀងដូចយើងញាក់ដូចយើងខ្លាចដូចយើងបារម្ភយើងរៀងចាប់ដើមសង្ស័យទៅលើពាក្យមួយចំនួនខ្ញុំចង់ប្រាប់ឲ្យលោកបងប្អូនអស់គ្នាថាមានពាក្យមួយចំនួននៅក្នុងព្រះគម្ពីរពិពណ៌នាអំពីយើងបើយើងអត់ប្រយ័ត្នទេយើងអាចរស់នៅដោយភ័យខ្លាចជាមួយពាក្យទាំងអស់នោះខ្ញុំលើកឧទាហរណ៍មួយនៅក្នុងសភៅរ៉ូមជំពូកទី12ខទី2មិនត្រូវយកតម្រាប់តាមនិស័យលោកីយ៍នេះឡើយត្រូវទុកឲ្យព្រះជាម្ចាស់កែប្រែចិត្តគំនិតបងប្អូនឲ្យទៅជាថ្មីទាំងស្រុងវិញដើម្បីឲ្យបងប្អូនចេះពិចារណាមើលថាព្រះជាម្ចាស់គាត់ប្រហារតីនឹងអ្វីខ្លះគឺអ្វីដែលល្អសូមបែរទៅកាន់អ្នកចិត្តខាងយើងថាអ្វីដែលល្អយើងមានទាំងបុរសល្អហើយស្ត្រីល្អនៅទីនេះអេមែនបាទមានទាំងអ្នកជើងល្អហើយទាំងអ្នកមានអ្នកដៃល្អដែរនៅទីនេះបាទមានគ្រប់ម៉ូតគ្រប់ម៉ាកអ្វីដែលគាត់ព្រះハរតីព្រះអង្គនឹងគ្រប់លក្ខណៈឬយើងនិយាយមាត់ឲ្យខ្លីថាគ្រប់លក្ខគ្រប់លក្ខកន្លែងនេះគឺមានន័យថា10គុតមានន័យថាគ្រប់ទៅហ្មងគ្រប់លក្ខណៈជួនកាលនៅពេលយើងលើពាក្យទាំងអស់នេះមានពាក្យមួយចំនួនចូលក្នុងខួរក្បាលរបស់យើងថាយើងអត់អាចធ្វើបានយើងអត់អាចល្អបានយើងអត់អាចគ្រប់បានយើងអត់អាចគ្រប់លក្ខណៈបានយើងអត់អាច10គុតបានយើងមានអារម្មណ៍ថាព្រះបន្ទូលរបស់ព្រះអង្គហាក់ដូចជាដាក់ស្តង់ដារមួយខ្ពស់សម្រាប់ជីវិតយើងពេកហើយយើងអត់អាចធ្វើបានបើខ្ញុំសូមប្រាប់ឲ្យលោកបងប្អូនអស់គ្នាថាបើព្រះអង្គដឹងថាយើងធ្វើមិនបានព្រះអង្គនឹងមិនប្រាប់ឲ្យយើងធ្វើអេមែនបើព្រះអង្គមិនជួយយើងឲ្យធ្វើបានទេព្រះអង្គក៏មិនប្រាប់យើងឲ្យធ្វើដែរបើព្រះអង្គប្រាប់យើងឲ្យធ្វើមានន័យថាព្រះអង្គត្រៀមដើម្បីនឹងជួយយើងឲ្យធ្វើបើព្រះអង្គប្រាប់យើងឲ្យព្រះអង្គត្រៀមឲ្យយើងជួយយើងដើម្បីធ្វើមានន័យថាដោយជំនួយរបស់ព្រះអង្គយើងអាចធ្វើបានអេមែនព្រះអង្គគាត់ប្រហារតែឲ្យជីវិតរបស់យើងពេញលក្ខណៈគ្រប់លក្ខណៈខ្ញុំមានរូបថតមួយចំនួនខ្ញុំចង់បង្ហាញអស់លោកបងប្អូនអស់គ្នាអំពីពាក្យគ្រប់លក្ខណៈឬល្អដើម្បីកុំឲ្យអស់លោកបងប្អូនភ័យខ្លាចនៅពេលដែលយើងឮពាក្យបន្ទាប់អំពីពាក្យថាគ្រប់លក្ខណៈមកកាន់ជីវិតរបស់យើងតាមពិតពាក្យនេះមិនមែនជាពាក្យមួយដែលគួរភ័យខ្លាចប៉ុន្តែតាមពិតជាពាក្យមួយគួរអបអរសាទរពាក្យមួយគួរអរគុណព្រះអង្គពេលដែលការនោះកើតឡើងសម្រាប់ជីវិតរបស់យើងខ្ញុំមានរូបមួយសូមបង្ហាញអូខេអានេះ Toyota Camry ខ្ញុំមិនដឹងសេរីប៉ុន្មានទេព្រោះខ្ញុំឆែកអ៊ីនធឺណិតទៅវាស្អាតអស់លោកបងប្អូនប្រមាណអ្នកនេះមិនជាលបងសំនួលលបងបញ្ញាណាអស់លោកបងប្អូនប្រមាណអ្នកចង់បានខ្ញុំក៏ចង់បានដែរអេមែនអូខេឡានមានកង់ប្រមាណកង់4បាទបាទដើម្បីឲ្យឡាននឹងគ្រប់លក្ខឡានដែលយើងចង់បានយើងចង់បានឡានដែរគ្រប់លក្ខណៈ
អស់លោកបងប្អូនប្រហែលនេះចង់ជីឡានអត់គ្រប់លក្ខខ្ញុំណែនាំទៅកាន់អស់លោកបងប្អូនថាចង់ជីឡានស្រួលហើយមានសវត្ថភាពហើយលឿនហើយចំណេញពេលហើយធ្វើកិច្ចការដែលឡាននោះគួរតែអាចធ្វើកិច្ចការវាបានដែលអ្នកផលិតវាមកឡានហ្នឹងដើម្បីឲ្យគ្រប់លក្ខវាត្រូវមានកង់4ខ្ញុំអត់ដឹងឡានកង់3ផ្សេងទេប៉ុន្តែឡានកាមេរីតូតាមិញហ្នឹងគឺកង់4ចុះលោកបងប្អូនមួយចំនួននិយាយថាលោកគ្រូអីទេឡានថ្មីអញ្ចឹងឡានល្អអញ្ចឹងខ្ញុំជិះតែកង់3បានហើយគ្រូយក3បានទេខ្ញុំសួរមួយឡានកង់3ទៅមុខដែរឬក៏អត់ទៅប៉ុន្តែរវាងឡានកង់3ហើយមួយខូចឬគេដោះមួយចេញហើយមានឡានកង់ទាំង4មួយណាជិះស្រួលជាង4ឬខ្ញុំអាចនិយាយមួយម៉ាត់និយាយថាអាគ្រប់លក្ខយើងជិះទៅល្អជាងលឿនជាងប៉ុន្តែបើសិនជាឡានហ្នឹងកង់មួយខូចសុំទៅរូបមួយទៀតមានអីកើតឡើងឡានហ្នឹងនឹងមិនទៅលឿនមិនត្រឹមតែមិនទៅលឿនទេឡានហ្នឹងអាចបង្កគ្រោះថ្នាក់ដល់អ្នកដែលបើកវាសុំទៅរូបមួយទៀតឬក៏អាចបង្កគ្រោះថ្នាក់ដល់អ្នកដែលនៅក្បែរវាដែរពីព្រោះវាអត់គ្រប់លក្ខអស់លោកបងប្អូនដឹងទេព្រះអង្គគាត់ប្រហត្តីអស់លោកបងប្អូនគ្រប់លក្ខណៈព្រះអង្គគាត់ប្រហត្តីអស់លោកបងប្អូនមានអ្វីៗគ្រប់បែបយ៉ាងដែលបងប្អូនត្រូវការដើម្បីធ្វើនៅអ្វីដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើនឹងគឺជាបំណងប្រហារតីព្រះអង្គអស់លោកបងប្អូនមួយចំនួនប្រហែលជានិយាយថាលោកគ្រូខ្ញុំមិនដែរជិះឡាននេះលោកគ្រូពណ៌នាពីឡានអញ្ចឹងខ្ញុំពិបាកយល់ខ្ញុំជិះតែម៉ូតូឯងខ្ញុំមានវីដេអូមួយចង់បង្ហាញពីអស់លោកបងប្អូនទាំងអស់គ្នាអំពីម៉ូតូអត់គ្រប់លក្ខបាទសូមប្រចាំងវីដេអូអត់ម៉ូតូអត់គ្រប់លក្ខមួយអស់លោកបងប្អូនប្រមាណនេះចង់ជិះម៉ូតូមួយនេះម៉ូតូនេះមានកង់2ដូចគ្នាម៉ូតូមានកង់2ដើម្បីទៅមុខម៉ូតូនេះមានកង់2ដូចគ្នាប៉ុន្តែកង់ក្រោយខ្នងវាវិចមនុស្សមួយចំនួននឹងនិយាយថាអូលោកគ្រូអត់អីទេខ្ញុំជិះម៉ូតូអញ្ចឹងបានខ្ញុំសប្បាយចិត្តហើយខ្ញុំជិះអញ្ចឹងតាំងពីដើមមកហើយអញ្ចឹងរហូតបានអូខេខ្ញុំសួរមួយនារីប្រមាណអ្នកចង់បានសង្សារដែលប្រើម៉ូតូនេះដប់យើងអស់មួយជីវិតបាទអស់លោកបងប្អូនបរោះសូមមើលក្នុងបន្ទប់យើងអត់មានលើកដៃតែម្នាក់ក៏គ្មានដែរតែម្នាក់អូខេមាននារីច្រើនក្នុងបន្ទប់នេះប៉ុន្តែសូមបីតែម្នាក់ក៏គ្មានដែរមានន័យថាអត់មានអ្នកណាម្នាក់ចង់ជិះម៉ូតូដែលអត់គ្រប់លក្ខនេះជាមួយយើងទេចុះសម័យមើលបើសិនជាយើងមិនតែមានប្រពន្ធហើយយើងមានកូន2នាក់ទៀតហើយជិះម៉ូតូអត់គ្រប់លក្ខនេះទាំងអស់ហើយទៅលបឿនលឿនមានអីកើតឡើងកន្លះម៉ោងក្រោយក្លោកប្រពន្ធក៏ចេញកូនក៏ចេញទៅម្ខាងម្នាក់ផ្លូវអូខេម៉ូតូនេះត្រូវបានគេផលិតឡើងដើម្បីធ្វើកិច្ចការដែលវាត្រូវធ្វើហើយលបឿនដែលវាត្រូវធ្វើដំណើរត្រូវសមាមាត្រជាមួយគ្នាប៉ុន្តែនៅពេលដែលវាខូចនៅពេលដែលវាអត់គ្រប់លក្ខវាអាចធ្វើនៅអ្វីដែលម្ចាស់ឬក៏ក្រុមហ៊ុនដែលផលិតវាដើម្បីឲ្យធ្វើបានទេមានអត្ថបទកាពីមួយទៀត1ថេសាឡូនីកជំពូកទី4ខទី7ព្រះជាម្ចាស់ត្រាស់ហៅយើងមកមិនមែនឲ្យយើងរស់នៅក្នុងអំពើថោកទាបនោះឡើយសូមពេលខ្ញុំអានកន្លែងហ្នឹងថាអំពើថោកទាបគុំងាកមើលអ្នកចិត្តខាងយើងមិនសោះគឺឲ្យយើងបានវិសុទ្ធវិញពាក្យថាវិសុទ្ធគឺមានន័យថាព្រះអង្គគាត់ប្រហត្តីធ្វើឲ្យយើងបានបរិសុទ្ធ
ធ្វើឲ្យយើងបានល្អស្អាតពេលខ្លះយើងនិយាយថាអូលោកគ្រូពាក្យទាំងអស់ហ្នឹងស្តង់ដារបស់ព្រះអង្គខ្ពស់ពេកបែរជាខ្ញុំពិបាកធ្វើប្រហែលជាខ្ញុំនៅល្មមមមបានហើយខ្ញុំរស់នៅជាមួយស្ថានភាពមួយចំនួនដែលបលំបកកោតតិចតួចក៏អត់អីដែរវេទនាតិចតួចក៏អត់អីដែរខ្ញុំមានរូបភាពមួយទៀតចង់បង្ហាញអស់លោកបងប្អូនអស់គ្នាថាវាអីនៅពេលដែលជីវិតយើងមិនបរិសុទ្ធឬក៏បែបផែននៃជីវិតរបស់យើងមានបញ្ហានៅខាងក្នុងនោះទឹកនេះគឺជាទឹកមិនបរិសុទ្ធអស់លោកបងប្អូនអាចមើលទឹកហ្នឹងហើយខ្ញុំមិនចាំបាច់ពន្យល់ក៏អស់លោកបងប្អូនយល់ដែរថាទឹកហ្នឹងមិនបរិសុទ្ធទេអស់លោកបងប្អូនម្នាក់ទូស្គាល់មួយខ្ញុំថាទឹកហ្នឹងមិនបរិសុទ្ធបាទយើងអាចហៅប្រើពាក្យម្យ៉ាងទៀតថាទឹកកក្រិចមានអីកើតឡើងបើសិនបើយើងផឹកទឹកកក្រិចឬក៏ទឹកមិនបរិសុទ្ធចូលក្នុងរូបកាយរបស់យើងវាបង្កបញ្ហាទៅក្នុងរូបកាយរបស់យើងជីវិតយើងត្រូវរស់បាន80ឆ្នាំយើងផឹកអាហ្នឹងទៅអត់ដល់80ឆ្នាំទេយើងផឹកកាន់តែច្រើនវាមកគៀកយើងកាន់តែខ្លាំងយើងផឹកកាន់តែច្រើនថែមទៀតអាយុខ្លីតែម្ដងពីព្រោះវាមិនបរិសុទ្ធវាបង្កបញ្ហាច្រើនប្រសិនបើយើងមានទឹកមិនបរិសុទ្ធយើងផឹកខ្លួនឯងយើងហើយយើងឲ្យប្រពន្ធយើងផឹកទៀតហើយយើងឲ្យកូនយើងផឹកទៀតបាទអាយុកាលរបស់យើងមានអីកើតឡើងមកគ្រួសារយើងគឺថយទាំងអស់គ្នាឬខ្លីទាំងអស់គ្នាដោយសារវាមិនបរិសុទ្ធវាមិនស្អាតព្រះអង្គគាត់ប្រហារតីឲ្យជីវិតរបស់យើងបានវិសុទ្ធឡើងបានល្អប្រសើរឡើងដើម្បីអីដើម្បីឲ្យយើងអាចរស់នៅកាន់តែយូរដើម្បីឲ្យយើងអាចធ្វើកិច្ចការបានកាន់តែច្រើនដើម្បីឲ្យយើងអាចបង្កើតផលកាន់តែច្រើនដូច្នេះនៅពេលដែលយើងឮអំពីព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលយើងឮអំពីកិច្ចការដែលព្រះអង្គប្រាប់ឲ្យយើងធ្វើពេលខ្លះយើងមានអារម្មណ៍ថាលោកគ្រូខ្ញុំអត់ចង់ឮពាក្យទាំងអស់ហ្នឹងទេខ្ញុំអត់ចង់ធ្វើកិច្ចការទាំងអស់ហ្នឹងទេប៉ុន្តែកិច្ចការដែលព្រះអង្គកំពុងតែធ្វើគឺព្រះអង្គកំពុងតែបន្សុទ្ធយើងព្រះអង្គកំពុងតែសម្អាតយើងដើម្បីឲ្យមានភាពវិសុទ្ធដើម្បីឲ្យមានភាពល្អដើម្បីឲ្យយើងបានគ្រប់លក្ខណៈមិនមែនគ្រាន់តែមានកង់4ប៉ុន្តែ1ខូចព្រះអង្គក៏ប្រទីបញ្ចូលខ្ចោលទៅក្នុងអា1ខូចដើម្បីឲ្យវាឡើងវិញបើយើងមានបន្ទុកជាច្រើនមានភាពញៀនជាច្រើនមានកិច្ចការមួយចំនួនដែលមិនល្អដល់ជីវិតរបស់យើងព្រះអង្គក៏ប្រទីដកវាចេញបែរយើងនិយាយថាលោកគ្រូខ្ញុំមានអានឹងយូរហើយព្រះអង្គខ្ញុំមានអានឹងយូរហើយប៉ុន្តែព្រះអង្គប្រហែលជាគាត់ប្រទីដកអានឹងចេញដើម្បីឲ្យជីវិតរបស់យើងទៅកាន់តែលឿនទៅកាន់តែងាយស្រួលទៅដល់ទិសដៅដែលព្រះអង្គគាត់ប្រហារតីឲ្យយើងទៅដល់ដូច្នេះព្រះអង្គខ្វល់ខ្វាយពីសុខទុក្ខអស់លោកបងប្អូនទាំងអស់គ្នាព្រះអង្គខ្វល់ខ្វាយអំពីភាពរីកចម្រើនរបស់អស់លោកបងប្អូនហើយនឹងខ្ញុំផ្ទាល់ពីព្រោះព្រះអង្គមានកិច្ចការជាច្រើនដែលព្រះអង្គគាត់ប្រតិធ្វើអេមែននៅក្នុងព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះខ្ញុំនឹងលើកអត្ថបទគម្ពីរមួយនៅក្នុងសភៅលូកាដែលនិយាយអំពីប្រស្នាមនុស្សម្នាក់សាប្រុសគ្រាប់ពូជដើម្បីជួយអស់លោកបងប្អូនអស់គ្នាបានយល់អំពីបំណងប្រហារតីព្រះអង្គដែលបំណងប្រហារតីព្រះអង្គគឺដើម្បីអស់លោកបងប្អូនបានផលច្រើននៅក្នុងប្រស្នានេះត្រូវបានកត់ត្រាទុកទាំងនៅក្នុងសភៅលូកាជំពូកទី8នៅក្នុងម៉ាថាយជំពូកទី13ម៉ាកុសជំពូកទី4របៀបមួយដែលខ្ញុំចូលចិត្តអធិប្បាយព្រះបន្ទូលព្រះអង្គគឺខ្ញុំចូលចិត្តមើលពីអត្ថបទគម្ពីរផ្សេងផ្សេងពីគ្នាដែលចែងអំពីរឿងហ្នឹងពីព្រោះបើសិនបើយើងមើលពីអ្នកដែលបានកត់ត្រារឿងទាំងអស់ហ្នឹងពីជ្រុងផ្សេងផ្សេងពីគ្នាយើងអាចបានព័ត៌មានច្រើនជួនកាលនៅក្នុងសភៅមួយគាត់កត់ត្រាខ្លឹមសារមួយពីព្រោះសភៅហ្នឹងត្រូវសរសេរទៅកាន់មនុស្សមួយក្រុមនេះហើយខ្លឹមសារនេះល្អសម្រាប់គាត់ប៉ុន្តែសភៅមួយនេះសរសេរទៅកាន់មនុស្សមួយក្រុមទៀតមានខ្លឹមសារមួយចំនួនដែលបានកត់ត្រាទុកនៅក្នុងនោះដែរដូច្នេះយើងនឹងមើលគ្រប់ដើម្បីឲ្យយើងអាចយល់អំពីប្រស្នាទាំងអស់នេះអេមែន
អស់លោកបងប្អូនមួយចំនួនថាអូលោកគ្រូប្រហែលជាលោកគ្រូសិក្សាច្រើនមែនទែនលោកគ្រូដឹងថាសភៅនេះនៅកន្លែងនេះអស់លោកបងប្អូនអស់គ្នានៅពេលយើងអានក្នុងព្រះគម្ពីររបស់យើងនៅក្នុងគម្ពីររបស់យើងប្រាប់ថារឿងនឹងកត់ត្រាប្រមាណនៅកន្លែងណាខ្លះមាននៅនឹងទាំងអស់អញ្ចឹងប្រសិនបើយើងអានព្រះបន្ទូព្រះអង្គយើងនឹងឃើញតនវិញខ្ញុំនិយាយអញ្ចឹងកុំឲ្យយើងមានអារម្មណ៍ថាអូលោកគ្រូមិនបានលោកគ្រូដឹងច្រើនម្លេះមកពីខ្ញុំអានគម្ពីរអ្នកអត់ដឹងច្រើនអត់សូវអានគម្ពីរអញ្ចឹងឥឡូវសូមអ្នកដែលអត់បានដឹងច្រើនសូមបើកទៅជាមួយខ្ញុំនៅក្នុងសភៅលូកាជំពូកទី8ខទី4ដល់ខទី8មានបណ្ដាជនច្រើនកុះកមកពីទីក្រុងនានាមករកព្រះយេស៊ូវព្រះអង្គមានព្រះបន្ទូលជាប្រស្នាដូចតទៅមានបុរសម្នាក់ចេញទៅព្រួសគ្រាប់ពូជពេលគាត់ព្រួសមានគ្រាប់ពូជឆ្លាស់ធ្លាក់ទៅលើផ្លូវដែលគេដើរជន់ហើយសត្វមកចឹកស៊ីអស់ទៅមានគ្រាប់ពូជខ្លះទៀតធ្លាក់ទៅលើដីមានថ្មកាលពន្លកដល់ឡើងក៏ក្រៀមស្វិតទៅវិញព្រោះខ្វះទឹកមានគ្រាប់ពូជខ្លះទៀតធ្លាក់ទៅលើដីមានបន្លាបន្លាក៏ដុះឡើងជាមួយគ្រាប់ពូជហើយរូបរិតគ្រាប់ពូជនោះមិនឲ្យជ្រុះឡើយសំទោសមិនឲ្យដុះឡើយមានគ្រាប់ពូជខ្លះទៀតធ្លាក់ទៅលើដីដែលមានជីជាតិល្អគ្រាប់ពូជដុះឡើងឲ្យផល1ជា100ព្រះយេស៊ូវបន្លឺព្រះសូរសៀងថែមទៀតថាកាលនេះនៅពេលដែលព្រះអង្គបានបរៀនបណ្ដាជនចប់ព្រះអង្គបន្លឺព្រះសូរសៀងបន្លឺគឺមានន័យថាស្រែកឡើងលើសពីសំឡេងធម្មតាព្រះអង្គមានព្រះបន្ទូលថាអស់អ្នកដែលឮពាក្យនេះសូមយកទៅពិចារណាចោះអស់អ្នកដែលឮពាក្យនេះសូមយកទៅពិចារណាចោះព្រះអង្គនិយាយទៅកាន់វងមនុស្សដែលដើរតាមព្រះអង្គចូលចិត្តស្ដាប់សេចក្តីព្រះអង្គបរៀនចូលចិត្តឃើញព្រះអង្គសម្ដែងការអស្ចារ្យដោយប្រោះអ្នកជំងឺឲ្យបានជាសះស្បើយដេញវិញ្ញាណអាក្រក់ចេញពីមនុស្សហើយព្រះអង្គធ្វើការអស្ចារ្យជាច្រើនដូច្នេះគេចូលចិត្តតាមព្រះអង្គហើយស្ដាប់ព្រះអង្គប៉ុន្តែនៅពេលដែលគេស្ដាប់ព្រះអង្គចាប់ដើមបរៀនពួកគេអំពីប្រស្នាមួយនេះបរៀនឲ្យពួកសិស្សថាខ្ញុំអត់យល់លោកគ្រូខ្ញុំអត់យល់ហេតុអីបានជាព្រះអង្គបរៀនគេអំពីប្រស្នាទាំងអស់នេះហើយថែមទាំងបន្លឺពាក្យថាអ្នកណាដែលឮពាក្យនេះសូមយកទៅពិចារណាចោះនៅក្នុងសភៅម៉ាថាយកត់ត្រាពាក្យនេះដូចគ្នាកត់ត្រារឿងនេះដូចគ្នាប៉ុន្តែសភៅម៉ាថាយបានបញ្យល់យើងយ៉ាងច្បាស់ថែមបន្តិចទៀតឲ្យយើងបានយល់នៅក្នុងម៉ាថាយជំពូកទី13ខទី14ដើម្បីឲ្យស្របតាមសេចក្តីនៅពេលដែលព្រះអង្គបន្លឺសំឡេងហើយព្រះអង្គបានបញ្យល់ពួកសិស្សរបស់ព្រះអង្គថាហេតុអីបានព្រះអង្គបន្លឺសំឡេងហេតុអីបានព្រះអង្គបរៀនទៅកាន់បណ្ដាជនជាប្រស្នាដើម្បីឲ្យស្របនឹងសេចក្តីដែលព្យាករីអេសាយបានថ្លែងទុកអំពីពួកគេថាអ្នករាល់គ្នាស្ដាប់មែនតែពុំឮទេស្ដាប់តែពុំឮហើយក៏ពុំយល់ផងអ្នករាល់គ្នាមើលមែនតែមិនឃើញសោះត្បិតចិត្តប្រជារាស្ត្រនេះរឹងណាស់គេមានត្រចៀកស្ដាប់មិនឮមានចិត្តតែមិនយល់មានភ្នែកមើលមិនឃើញដោយសារចិត្តរបស់គេរឹងហើយត្រចៀកគេធ្ងន់ស្ដាប់ឮតែមិនចង់យកមកចូលអនុវត្តស្ដាប់ឮហើយអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គហើរហួសពីគេគេនាំគ្នាបិទភ្នែកមិនឲ្យឃើញមិនឲ្យត្រចៀកស្ដាប់ឮមិនឲ្យប្រាជ្ញាយល់ហើយមិនចង់វិលមកវិញទេក្រែងលោយើងប្រោះគេឲ្យបានជាគេខ្លាចព្រះអង្គជួយគេឲ្យបានគ្រប់លក្ខណៈគេខ្លាចព្រះអង្គជួយគេឲ្យបានជាអ្វីដែលព្រះអង្គមានសម្រាប់គេល្អគេព្យាយាមគេចវេះអូព្រះអង្គខ្ញុំគ្រាន់តែស្ដាប់ឮប៉ុណ្ណឹងបានហើយខ្ញុំគ្រាន់ឃើញប៉ុណ្ណឹងបានហើយបើព្រះអង្គប្រាប់ខ្ញុំឲ្យធ្វើអីផ្សេងទៀតខ្ញុំអត់ចង់ធ្វើទេ
ខ្ញុំចង់ឃើញព្រះអង្គសម្ដែងការអស្ចារ្យខ្ញុំចង់ឃើញព្រះអង្គដេញវិញ្ញាណអាក្រក់ចេញពីមនុស្សខ្ញុំចង់ស្ដាប់សេចក្តីបរិញ្ញាបរបស់ព្រះអង្គបរិញ្ញាទៅល្អប៉ុន្តែបើយកទៅធ្វើអត់ធ្វើចិត្តគេរឹងប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាបើគេធ្វើតាមព្រះអង្គនឹងប្រោះគេឲ្យបានជាគេមិនបានជាដោយសារចិត្តរបស់គេរឹងនៅពេលដែលយើងអានអំពីប្រស្នានេះទី1មានបុគ្គលតែម្នាក់ដដែលដែលព្រោះក្របពូជអត់មានបុគ្គលទី1ព្រោះក្របពូជទៅលើផ្លូវបុគ្គលទី2ព្រោះក្របពូជទៅលើថ្មមួយទៀតទៅលើបលាមួយទៀតទៅលើដីដែលមានជីជាតិអត់មានបុគ្គលផ្សេងប៉ុន្តែបុគ្គលតែម្នាក់គត់ហើយក្របពូជក៏ជាក្របពូជពីបុគ្គលតែម្នាក់គត់ជាក្របពូជដដែលដែលត្រូវបានព្រោះប៉ុន្តែព្រោះទៅលើដីផ្សេងពីគ្នាបុគ្គលតដែលព្រោះក្របពូជក្របពូជតដែលដែលត្រូវបានព្រោះប៉ុន្តែលទ្ធផលផ្សេងពីគ្នានៅថ្ងៃនេះខ្ញុំនឹងព្រោះព្រះបន្ទូលរបស់ព្រះអង្គទៅកាន់អស់លោកបងប្អូនទាំងអស់គ្នានៅក្នុងខទី11បានចែងថារីឯប្រស្នានោះមានន័យដូចតទៅក្របពូជជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលត្រូវបានសាបព្រោះព្រះបន្ទូលត្រូវបានបង្រៀនទៅកាន់បណ្ដាជនប៉ុន្តែលទ្ធផលផ្សេងគ្នាលទ្ធផលផ្សេងគ្នាយោងទៅលើដី4ប្រភេទនេះសូមឲ្យលោកបងប្អូនអស់គ្នាបានរួមចិត្តអធិដ្ឋានជាមួយខ្ញុំពីព្រោះខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាបានមានដីដែលត្រឹមត្រូវមានចិត្តដែលត្រឹមត្រូវដើម្បីទទួលព្រះបន្ទូលរបស់ព្រះអង្គពីព្រោះដីដែលត្រឹមត្រូវឬចិត្តដែលត្រឹមត្រូវទទួលព្រះបន្ទូលព្រះអង្គនឹងបង្កើតផលផ្លែក្នុងជីវិតអស់លោកបងប្អូនបេដានេះទូបង្គំព្រះម្ចាស់គុណអស់ព្រគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់បងប្អូនរបស់ទូបង្គំដែលនៅទីនេះព្រះម្ចាស់ហើយនឹងអស់លោកបងប្អូនដែលកំពុងតែទស្សនាអនឡាញព្រះម្ចាស់ហើយបេដានេះទូបង្គំព្រះសូមប្រទានពរដល់យើងគ្រប់គ្នាព្រះម្ចាស់ទាំងនៅក្នុងបន្ទប់នេះទាំងនៅតាមកន្លែងអ្នកដែលកំពុងតែទស្សនានៅកន្លែងណាក៏ដោយព្រះម្ចាស់ហើយបេដានេះទូបង្គំព្រះម្ចាស់ឲ្យជួយចិត្តយើងព្រះម្ចាស់ឲ្យចិត្តយើងទន់ដើម្បីយើងទទួលព្រះបន្ទូលព្រះអង្គជួយឲ្យយើងបានបើកត្រចៀកដើម្បីឲ្យយើងបានឮព្រះបន្ទូលព្រះអង្គជួយឲ្យយើងបានមើលឃើញនៅអ្វីដែលព្រះអង្គក៏ប្រទានឲ្យយើងមើលឃើញព្រះម្ចាស់ជួយប្រាជ្ញាឲ្យយើងបានយល់ពីអត្តន័យនៃភាពអត្តកំបាំងនៃព្រះបន្ទូលរបស់ព្រះអង្គព្រះម្ចាស់ហើយបេដានេះទូបង្គំគុណអព្រគុណទ្រង់សម្រាប់ព្រះបន្ទូលរបស់ព្រះអង្គនៅល្ងាចនេះហើយគុណជឿជាក់ថាព្រះបន្ទូលនេះនឹងបង្កើតផលផ្លែនៅក្នុងជីវិតទូបង្គំនិងបងប្អូនរបស់ទូបង្គំដែលនៅក្នុងបន្ទប់នេះព្រះម្ចាស់ហើយនឹងកំពុងទស្សនាព្រះម្ចាស់គុណអព្រគុណទ្រង់ដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនហាឡេលូយ៉ាខ្ញុំសូមឲ្យលោកបងប្អូនអរគ្នាមើលដីប្រភេទទី1ខណៈពេលដែលខ្ញុំចែកចាយអំពីដីប្រភេទផ្សេងពីគ្នាខ្ញុំចង់ឲ្យលោកបងប្អូនអរគ្នាបានអនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធឆែកមើលនៅក្នុងដួងចិត្តរបស់យើងឆែកមើលនៅក្នុងដួងចិត្តរបស់យើងដើម្បីឲ្យយើងបានមានអរិយាប័ត្រត្រឹមត្រូវទទួលព្រះបន្ទូលរបស់ព្រះអង្គក្របពូជទី1ធ្លាក់ទៅលើដីដែលជាផ្លូវត្រូវបានគេជន់ហើយចាត់សំទោសសັດមកចឹកខ្ញុំច្រឡំចាត់មកសັດមកចឹកស៊ីអស់ចាប់មកចឹកស៊ីអស់អូខេនៅក្នុងខទី12ព្រះអង្គបានបញ្យលពួកសិស្សរបស់ព្រះអង្គព្រះអង្គថាមនុស្សខ្លះប្រៀបបីដូចជាផ្លូវដែលក្របពូជធ្លាក់គេបានស្ដាប់ព្រះបន្ទូលតែមារសាតាំងមកឆក់យកពីចិត្តរបស់គេដើម្បីកុំឲ្យគេជឿនិងកុំឲ្យគេរួចជីវិតព្រះបន្ទូលដែលធ្លាក់ទៅលើផ្លូវហើយចាប់មកចឹកស៊ីអស់ក្នុងព្រះគម្ពីរបានមានព្រះបន្ទូលថាក្របពូជជាព្រះបន្ទូលចាប់គឺជាមារប៉ះខ្ញុំសូមអរលោកបងប្អូនអស់គ្នាកុំឲ្យយល់ច្រឡំឲ្យសោះ
នេះជានៃធៀបមិនមែននៃពិតចាប់ជាមៀអញ្ចឹងទៅដល់ផ្ទះវិញដាក់ចំពាមមួយបាញ់ចាប់ស៊ីអស់មើលឯងវិញ្ញាណអាក្រក់ហ៎មានទាំងបបមានទាំងងៀតមានគ្រប់បែបយ៉ាងអស់មិនមែនទេសូមរក្សាសត្វព្រៃហើក្នុងក្រុងផងនោះព្រះពីបានចែងថាចោលវាមកលួចមកសម្លាប់ហើយមកបំផ្លាញចោលវានឹងមកឆក់មៀនឹងមកឆក់ព្រះបន្ទូលដែលអស់លោកបងប្អូនបានឮដើម្បីកុំឲ្យជឿហេតុអីបានវាខ្លាចយើងជឿនៅពេលដែលយើងជឿលើព្រះបន្ទូលរបស់ព្រះអង្គការអស្ចារ្យនឹងកើតឡើងក្នុងជីវិតរបស់យើងនៅពេលដែលយើងជឿជីវិតរបស់យើងចាប់ផ្ដើមលាតទីឬមួយយើងចាប់ផ្ដើមយកដែនដីនៃការគ្រប់គ្រងរបស់មៀមនុស្សជាច្រើននឹងចាប់ផ្ដើមទទួលការសង្គ្រោះពីព្រោះមៀមិនចង់ឲ្យនរណាម្នាក់រួចជីវិតពាក្យថាមិនចង់ឲ្យនរណាម្នាក់រួចជីវិតគឺមានន័យថាវានៅចង់គ្រប់គ្រងជីវិតគេប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គនឹងធ្វើឲ្យគេរួចជីវិតចេញពីកណ្ដាប់ដៃរបស់មៀប៉ុន្តែអ្វីមួយដែលវាចុចចិត្តធ្វើជាទីបំផុតមុនពេលគ្រាប់ពូជនោះបានធ្លាក់ទៅដល់ដីហើយចាក់ឫសវាចង់លួចព្រះបន្ទូលព្រះអង្គចេញឲ្យហើយវាប្រើតាមរយៈបញ្ហាផ្សេងផ្សេងវានឹងស្វែងរកមើលឧបសគ្គផ្សេងផ្សេងស្ថានភាពតានតឹងផ្សេងផ្សេងនៅក្នុងជីវិតរបស់យើងដើម្បីដាក់ឲ្យយើងសង្ស័យលើព្រះបន្ទូលរបស់ព្រះអង្គកុំឲ្យយើងជឿលើព្រះបន្ទូលរបស់ព្រះអង្គដីប្រភេទទី2ក្នុងព្រះគម្ពីរបានចែងថាខ្លះធ្លាក់ទៅលើថ្មការពន្លកដុះឡើងក៏ក្រៀមស្វិតទៅវិញព្រោះខ្វះទឹកនៅក្នុងខទី13ព្រះអង្គបានឆ្លើយនៅចំណុចនេះមនុស្សខ្លះទៀតប្រៀបបីដូចជាដើមសពទោសប្រៀបបីដូចជាដីដែលមានថ្មការបានស្ដាប់ឮព្រះបន្ទូលហើយគេទទួលយកដោយអំណរប៉ុន្តែគេជឿមួយផ្លែតពុំទុកឲ្យព្រះបន្ទូលចាក់ឫសឡើយគេបោះបង់ចោលជំនឿនៅពេលណាមានការលបួងពេលឮព្រះបន្ទូលជឿព្រះអង្គភ្លាមអ្នកទី1ពេលជឿឮព្រះបន្ទូលជួបឧបសគ្គបន្តិចសង្ស័យបំភ្លេចព្រះបន្ទូលព្រះអង្គចោលអត់យកមកពិចារណាអត់គិតអំពីការតែព្រះបន្ទូលរបស់ព្រះអង្គមានន័យថាយ៉ាងម៉េចអ្នកទី2ទទួលជឿភ្លាមដោយអំណរជឿព្រះអង្គភ្លាមលោកគ្រូខ្ញុំហៅទិញកាពីនោះណាខ្ញុំសុំទិញតិចគ្រូមើលខ្ញុំសុំថ្វាយដង្វាយទិញកាពីឲ្យច្រើនចែកឲ្យគេទៀតគ្រូដោយអំណរសប្បាយមែនទែនប៉ុន្តែអត់ដែលមានឱកាសចាក់ឫសរឹងមាំនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គពីព្រោះជាដីដែលមានថ្មពេលដែលកម្ដៅមកដល់ចាប់ផ្ដើមហួតហែងអត់មានជាតិទឹកធ្វើឲ្យឫសចាប់ផ្ដើមស្ងួតពេលដែលវាស្ងួតជំនឿក៏ត្រូវបានបោះបង់ចោលព្រះមានព្រះបន្ទូលថានេះគឺជាដីប្រភេទទី2ដីដែលមានថ្មនៅក្នុងសភុម៉ាកុសកត់ត្រារឿងដដែលប៉ុន្តែប្រាប់ពលមានយើងថែមតិចថាស្អីគេខ្លះដែលអាចធ្វើឲ្យឫសទាំងអស់នោះស្ងួតបានស្អីគេខ្លះដែលជាថ្មនៅក្នុងជីវិតរបស់យើងដែលអាចធ្វើឲ្យព្រះបន្ទូលរបស់ព្រះអង្គមិនអាចបង្កើតផលផ្លែមនុស្សដែលទទួលគ្រាប់ពូជនៅលើដីមានថ្មក៏ដូច្នោះដែរកាលបានស្ដាប់ព្រះបន្ទូលហើយគេទទួលភ្លាមដោយអំណរប៉ុន្តែគេពុំទុកឲ្យព្រះបន្ទូលចាក់ឫសនៅក្នុងខ្លួនគេឡើយគឺគេគប់ចិត្តតែមួយផ្លែតលោះមានទុកវេទនាកំដៅពេលមានទុកវេទនាមកដល់ឬត្រូវគេបៀតបៀនព្រោះតែព្រះបន្ទូលឬព្រោះតែគេសួរថាជឿលើព្រះកាពីនឹងដែរឬជឿលើព្រះយេស៊ូវដែរ
អូចគ្រាន់តែព្រះគម្ពីរចែងចឹងជឿដែរហើយធ្វើតាមដែរអូចមិនបានចាំបាច់ថ្វាយរង្វាយ 1/10 អូចមិនបានចាំបាច់ធ្វើកិច្ចការនេះអូចមិនបានចាំបាច់ធ្វើកិច្ចការនោះដោយព្រះបន្ទូលរបស់ព្រះអង្គអូចជឿដែរគ្រាន់តែសភៅសេប៉ុណ្ណឹងក្នុងព្រះគម្ពីរចែងថាគេបោះបង់ជំនឿចោលភ្លាមមិនថាទុកលំបាកចូលមកក្នុងជីវិតគេមិនថាការបៀតបៀនចូលក្នុងជីវិតរបស់ពួកគេដោយសាររឹសចាក់អត់បានជ្រៅដោយសារគេអត់សូវយល់ពីអត្តន័យនៃព្រះបន្ទូលព្រះអង្គគេអត់សូវយល់អំពីកិច្ចការដែលព្រះអង្គក៏ប្រតិយធ្វើដែលបានចែងទុកនៅក្នុងព្រះគម្ពីរនៅពេលដែលការទាំងអស់នោះកើតមានឡើងគេចាប់ផ្ដើមបោះបង់ជំនឿរបស់គេចោលនៅក្នុងក្រុមជំនុំជីវិតថ្មីយើងរៀបចំថ្នាក់មួយចំនួនដើម្បីជួយឲ្យអស់អ្នកដែលទទួលជឿលើព្រះអង្គទទួលជឿព្រះអង្គដោយអំណរបន្តរីកចម្រើនឡើងបន្តចាក់ឫសយ៉ាងរឹងមាំនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គជួយយើងឲ្យបានយល់អំពីអ្វីដែលព្រះអង្គកត់ត្រាទុកនៅក្នុងព្រះគម្ពីរយើងរៀបចំថ្នាក់មួយចំនួនដើម្បីជួយអស់លោកបងប្អូនមានទីចាប់ផ្ដើមដែលល្អថ្នាក់ទាំងអស់នោះមានថ្នាក់មគ្គទេសជីវិតជួយយើងឲ្យយើងយល់ពីសេចក្តីជំនឿរបស់យើងជួយយើងយល់អំពីគម្រោងការដ៏អស្ចារ្យរបស់ព្រះអំពីការសង្គ្រោះដែលព្រះអង្គបានរៀបចំសម្រាប់មនុស្សជួយយើងឲ្យយល់អំពីជីវិតជាគ្រឹះបរិសុទ្ធជួយឲ្យយើងបានយល់អំពីអ្វីដែលព្រះអង្គគាត់ប្រហារតីមានសម្រាប់ជីវិតរបស់មនុស្សម្នាក់ម្នាក់រួមទាំងយើងម្នាក់ម្នាក់ផងដែរក្នុងក្រុមជំនុំជីវិតថ្មីយើងរៀបចំកម្មវិធីមួយចំនួនដូចជាកិច្ចជួបមួយព្រះជាម្ចាស់អស់លោកបងប្អូនប្រមាណអ្នកបានទៅចូលរួមកិច្ចជួបមួយព្រះជាម្ចាស់ហើយកិច្ចជួបមួយព្រះជាម្ចាស់យ៉ាងម៉េចដែរព្រះអង្គក៏ប្រតិធ្វើការលើសពីអ្វីដែលយើងអាចនឹកស្មានដល់យើងរៀបចំកម្មវិធីទាំងអស់នេះឡើងដើម្បីអីដើម្បីអនុញ្ញាតឲ្យព្រះអង្គធ្វើការយ៉ាងជ្រៅនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងភ្លក់រសជាតិថាព្រះអង្គជាព្រះដែលល្អហើយព្រះអង្គជាព្រះដែលគាត់ប្រហារតីជួយកូនរបស់ព្រះអង្គរីកចម្រើនឡើងតិចទៀតយើងនឹងបើកថ្នាក់មួយទៀតថ្នាក់សិក្សាព្រះគម្ពីរពេលល្ងាចថ្ងៃពុធដើម្បីអស់លោកបងប្អូនណាដែលមានពេលហើយចង់ស្វែងយល់ពីព្រះបន្ទូលរបស់ព្រះអង្គថែមទៀតអាចមកក្រុមជំនុំហើយសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាសិក្សាព្រះបន្ទូលដែលស៊ីជម្រៅឲ្យយើងបានយល់យ៉ាងច្បាស់ដើម្បីកុំឲ្យមានការបៀតបៀនកុំឲ្យមានការទុកលំបាកចូលក្នុងជីវិតរបស់យើងយើងអត់បោះបង់ជំនឿចោលខ្ញុំសូមប្រាប់ដំណឹងមួយជូនទៅដល់អស់លោកបងប្អូនទាំងអស់គ្នាអំពីទុកលំបាកមនុស្សម្នាក់ម្នាក់នឹងជួបទុកលំបាកមនុស្សម្នាក់ម្នាក់នឹងជួបទុកលំបាកក្នុងព្រះគម្ពីរបានចែងថាយើងនឹងជួបការលបួងយើងនឹងជួបទុកលំបាកដូចអ្នកដទៃជួបដែរគេក៏ជួបយើងក៏ជួបប៉ុន្តែភាពខុសគ្នាថងថាចេះពេលដែលយើងជួបព្រះអង្គជាព្រះដ៏ស្មោះស្ម័គ្រជាព្រះដ៏ស្មោះត្រង់ព្រះអង្គនឹងជួយអស់លោកបងប្អូនអាចទ្រាំទ្របានហើយនឹងមានប្រាជ្ញាអាចចេញរួចព្រះអង្គមានចម្លើយដើម្បីជួយយើងអេមែនដើម្បីកុំឲ្យអនុញ្ញាតឲ្យសេចក្តីលបួងទាំងអស់នោះឬទុកលំបាកទាំងអស់នោះការបៀតបៀនទាំងអស់នោះធ្វើឲ្យយើងបោះបង់ជំនឿពីព្រោះយើងទុកចិត្តទៅលើព្រះអង្គដីទី3ជាប្រភេទដីដែលមានបន្លាហើយចម្លើយមាននៅក្នុងខទី14គ្រាប់ពូជដែលធ្លាក់នៅលើដីមានបន្លាប្រៀបបីដូចជាអស់អ្នកដែលបានស្ដាប់ព្រះបន្ទូលតែមានចិត្តខ្វល់ខ្វាយចិត្តលោភលន់ចង់បានទ្រព្យសម្បត្តិនិងចិត្តស្រើបស្រាលមករួបរឹតផលផ្លែមិនឲ្យធំបានឡើយជឿលើព្រះអង្គអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គបានបន្តរីកចម្រើនឡើងនៅក្នុងជីវិតរបស់យើងប៉ុន្តែដោយសារចិត្តខ្វល់ខ្វាយដោយសារចិត្តលោភលន់ចង់បានទ្រព្យសម្បត្តិដោយសារចិត្តស្រើបស្រាលក្នុងព្រះគម្ពីរបានចែងថារូបរិទ្ធផលផ្លែមិនឲ្យទុំឡើយអស់លោកបងប្អូនដឹងមានន័យថាម៉េចទេនៅពេលដែលផលផ្លែអត់ទុំ
ផលផ្លែកើតមានឡើងតែផលផ្លែអត់ទុំពេលដែលផលផ្លែអត់ទុំមានន័យថាយើងក៏អត់បានហូបពីផលផ្លែទាំងអស់នោះដែរផលផ្លែអត់ទុំមានន័យថាយើងក៏អត់បានទទួលផលពីដើមនោះដែរព្រះបន្ទូលរបស់ព្រះអង្គក៏ប្រហារតីឲ្យយើងមានផលប៉ុន្តែកិច្ចការមួយចំនួនដែលរូបរិទ្ធបន្លាចិត្តទាំងអស់នោះចិត្តខ្វល់ខ្វាយទាំងអស់នោះខ្លាយទៅជាបន្លាមួយដែលរូបរិទ្ធជីវិតរបស់យើងមិនឲ្យយើងបង្កើតផលផ្លែឲ្យបានទុំអត់អនុញ្ញាតឲ្យអ្វីដែលព្រះអង្គចង់ធ្វើក្នុងជីវិតរបស់យើងសម្រាប់ជារូបរាងព្រះអង្គចង់ធ្វើគុំថាព្រះអង្គអត់ចង់ធ្វើពីព្រោះក្នុងព្រះបន្ទូលព្រះអង្គចែងយ៉ាងច្បាស់ថាព្រះអង្គចង់ឲ្យយើងបានផលប៉ុន្តែចិត្តបញ្ហាទាំងអស់នោះរូបរិទ្ធអត់ឲ្យបានភោគផលប្រសិនបើអត់មានផលផ្លែទុំយើងក៏អត់បានហូបអ្នកដែលនៅជុំវិញយើងក៏អត់បានទទួលផលដែរបំណងប្រហារតីព្រះអង្គគឺព្រះអង្គក៏ប្រទានឲ្យយើងបានផលព្រះអង្គក៏ប្រទានឲ្យយើងបានយ៉ាងបរិបូរណ៍ហូរហៀរមានទាំងសម្រាប់ខ្លួនឯងហូរហៀរទៅដល់អ្នកដទៃផ្សេងទៀតអេមែននេះមិនមែនមានន័យថាយើងរស់នៅដោយមិនចង់បានទ្រព្យសម្បត្តិទេសូមអរលោកបងប្អូនមេត្តាគុំច្រឡំខ្ញុំផ្ទាល់ក៏ខ្ញុំចង់បានទ្រព្យសម្បត្តិដែរពីព្រោះទ្រព្យសម្បត្តិវាជួយឲ្យយើងអាចបន្តធ្វើអ្វីដែលយើងដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើបានថែមទៀតអូខេប៉ុន្តែការចង់បានទ្រព្យសម្បត្តិហើយនឹងចិត្តលោភលន់ចំពោះទ្រព្យសម្បត្តិអត្តន័យពីរផ្សេងគ្នាយើងត្រូវការទ្រព្យសម្បត្តិដើម្បីឲ្យវាក្លាយជាធនធានដើម្បីធ្វើនៅអ្វីយើងចង់ធ្វើប៉ុន្តែចិត្តលោភលន់គឺមានន័យថាយើងប្រមូលគោទុកសម្រាប់តែខ្លួនឯងហើយយើងពឹងផ្អែកទៅលើវាប៉ុណ្ណោះជាជាងព្រះជាម្ចាស់យើងពឹងផ្អែកលើវាហើយយើងរស់នៅដោយមិនធ្វើអ្វីដែលព្រះអង្គគាត់ប្រទានឲ្យយើងធ្វើឯងប្រែយើងសម្រាប់គ្រាន់តែប្រមូលទុកសម្រាប់តែខ្លួនឯងហើយក្នុងព្រះគម្ពីរបានចែងថាប្រមូលធ្វើអីបើសិនបើអ្នកបានទ្រព្យសម្បត្តិផែនដីទាំងមូលខ្លាយទៅជាកម្មសិទ្ធិប៉ុន្តែល្ងាចនេះអ្នកនឹងស្លាប់តើរបស់នោះនឹងខ្លាយទៅជាអ្វីវិញតើវាខ្លាយជារបស់អ្នកណាព្រះអង្គគាត់ប្រហារទៅឲ្យយើងយល់ថាព្រះអង្គមានព្រះបន្ទូលនៅក្នុងសភមថាយជំពូកទី6ខទី33ថាចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់ជាមុនសិននោះព្រះអង្គនឹងប្រទានរបស់របរទាំងនោះមកអ្នករាល់គ្នាថែមទៀតមានន័យថាសពថ្ងៃព្រះអង្គប្រទានឲ្យយើងខ្លះហើយនៅពេលដែលយើងស្វែងរកព្រះរាជរបស់ព្រះអង្គនៅពេលដែលយើងយល់អំពីអ្វីដែលព្រះអង្គក៏ប្រទានប្រើប្រាស់យើងដើម្បីឲ្យយើងធ្វើយើងនឹងបានថែមទៀតនៅពេលដែលយើងគោរពកោតខ្លាចព្រះអង្គមិនមែនមានន័យថាព្រះអង្គព្យាយាមដកអ្វីមួយចេញពីយើងព្រះអង្គព្យាយាមប្រអត់អីមួយពីយើងព្រះអង្គព្យាយាមខាំងអ្វីមួយដែលល្អចេញពីយើងមែនទេអានឹងគឺជាចិត្តសង្ស័យដែលមកពីមារដើម្បីលួចយកព្រះបន្ទូលដើម្បីចឹកយកព្រះបន្ទូលរបស់ព្រះអង្គចេញពីជីវិតរបស់យើងដើម្បីកុំឲ្យយើងជឿដើម្បីកុំឲ្យយើងបានផលដើម្បីកុំឲ្យយើងរួចជីវិតប៉ុន្តែបំណងប្រហារតីរបស់ព្រះអង្គគឺដើម្បីឲ្យយើងជឿឲ្យយើងបានផលឲ្យយើងបានរួចជីវិតមិនត្រឹមតែប៉ុណ្ណោះភោគផលដែលបានសម្រាប់ខ្លួនឯងយើងបានផលមកដល់ខ្លួនឯងយើងហើយបានផលទៅដល់អ្នកដទៃផ្សេងទៀតអរលោកបងប្អូនណាដឹងថានៅក្នុងព្រះគម្ពីរបានចែងអំពីប្រពោរបស់ព្រះជាម្ចាស់គ្រប់ពេលដែលព្រះគម្ពីរបានចែងអំពីប្រពោរបស់ព្រះជាម្ចាស់ឬក៏ភោគផលក្នុងជីវិតរបស់យើងព្រះគម្ពីរអត់ដែលចែងអំពីភោគផលដែលគ្រាន់តែជីវិតរបស់យើងក្នុងព្រះគម្ពីរបានចែងថានៅពេលដែលព្រះអង្គប្រទានពរយើងព្រះអង្គនឹងប្រទានពររាប់ចំនួនរាប់សិបចំនួនរបស់យើងបងតែងតែប្រាប់បងមានតែប្រាប់តែមានព្រះបន្ទូលថាបើអ្នករាល់គ្នាធ្វើតាមយើងយើងនឹងផ្ដល់ពរដល់អ្នកកូនចៅរបស់អ្នកដូច្នេះប្រពោរបស់ព្រះជាម្ចាស់មិនមែនសម្រាប់តែខ្លួនឯងយើងប៉ុន្តែសម្រាប់យើងអស់អ្នកដែលនៅជុំវិញនៅក្នុងសម័យយើងហើយសម្រាប់ទៅដល់ពីមួយជំនាន់ទៅមួយជំនាន់ថែមទៀតអញ្ចឹងបានជាព្រះអង្គប្រាប់កុំខ្វល់ខ្វាយមានតែសះដល់តីទេមានតែអ្នកអត់ស្គាល់ព្រះអង្គទេគេខ្វល់ខ្វាយរបស់ទាំងនោះ
អ្នករាល់គ្នាវិញស្វែងរកអ្វីដែលយើងចង់ឲ្យអ្នករាល់គ្នាធ្វើយើងបន្ថែមរបស់ទាំងនោះដល់អ្នករាល់គ្នាគេដេញតាមរបស់ទាំងនោះប៉ុន្តែបើអ្នករាល់គ្នាធ្វើតាមយើងយើងនឹងឲ្យរបស់ទាំងនោះដេញតាមអ្នករាល់គ្នាវិញចម្លើយយើងបានទាំងពីរយើងបានទាំងព្រះអង្គយើងបានទាំងរបស់ទាំងអស់នោះអេមែនមិនត្រឹមតែប៉ុណ្ណោះព្រះពររបស់ព្រះអង្គមានដល់យើងហើយទៅដល់អ្នកដែលនៅជុំវិញយើងពេលបច្ចុប្បន្នហើយកូនចៅយើងរាប់សិបជំនាន់ថែមទៀតព្រះអង្គគាត់បហារតីជួយកូនរបស់ព្រះអង្គឲ្យយល់ពីកិច្ចការទាំងអស់នេះយ៉ាងច្បាស់លាស់ដើម្បីកុំឲ្យយើងខ្លាចនៅក្នុងការដែលយើងជឿទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យព្រះអង្គអាចធ្វើការវិសុទ្ធជីវិតយើងឲ្យបានបរិសុទ្ធដើម្បីឲ្យព្រះអង្គបានជួយយើងឲ្យគ្រប់លក្ខដើម្បីឲ្យព្រះអង្គបានយើងជួយយើងឲ្យគ្រប់លក្ខណៈដែលព្រះអង្គគាត់បហារតីឲ្យយើងមានដើម្បីឲ្យយើងអាចរត់ទៅក្នុងល្បឿនមួយដែលយើងគួរតែរត់បើឡាននេះអាចរត់បាន150គីឡូក្នុង1ម៉ោងពេលវាមានកង់4តែបើវាមានកង់3វិញវារត់បានតែ5គីឡូក្នុង1ម៉ោងគត់មានន័យថាវាមិនមែនរត់ទេវាវាដូចដើកឡានដែលត្រូវរត់បានលឿនប៉ុន្តែវាត្រូវវាដូចដើកវាអត់អាចទៅដល់ទិសដៅរបស់វាព្រះអង្គគាត់ប្រហារតីឲ្យយើងបានយល់ពីព្រះបន្ទូលព្រះអង្គដើម្បីឲ្យយើងអាចរត់ទៅដល់ទិសដៅរបស់យើងខ្ញុំនឹងសួរសំណួរមួយទៅកាន់អស់លោកបងប្អូនហើយអត់ចាំបាច់ឆ្លើយតើនៅក្នុងជីវិតរបស់យើងស្អីគេខ្លះដែលជាបន្លាស្អីគេខ្លះដែលរូបរិទ្ធព្រះបន្ទូលព្រះអង្គមិនឲ្យបង្កើតផលផ្លែស្អីគេខ្លះដែលធ្វើឲ្យយើងភ័យខ្លាចនៅក្នុងការដែលយើងគោរពប្រណបត្តិព្រះបន្ទូលព្រះអង្គបើខ្ញុំធ្វើតាមព្រះបន្ទូលព្រះអង្គកន្លែងនេះខ្ញុំខ្លាចស្អីគេខ្លះដែលធ្វើឲ្យយើងខ្លាចកន្លែងនេះកន្លែងនេះជាកន្លែងដែលកំពុងតែរូបរិទ្ធជីវិតរបស់យើងរូបរិទ្ធព្រះពរដែលព្រះអង្គដាក់នៅក្នុងព្រះបន្ទូលរបស់ព្រះអង្គពីព្រោះព្រះបន្ទូលព្រះអង្គអ្នកបង្កើតផលផ្លែមិនយើងជាអ្នកបង្កើតផលផ្លែយើងគ្រាន់តែជាដីយើងគ្រាន់តែជាដីដែលអនុញ្ញាតឲ្យព្រះបន្ទូលដុះឡើងយើងគ្រាន់តែធ្វើតាមផលផ្លែនឹងកើតមានឡើងប៉ុន្តែមិនទុនទីយើងដើម្បីបង្កើតទេព្រះអង្គជាអ្នកបង្កើតព្រះអង្គជាអ្នកដែលធ្វើប៉ុន្តែស្ថានភាពដីនឹងដាក់ដែនកំណត់ទៅលើផលនោះអាចដុះឬក៏មិនដុះដីជាកន្លែងមួយដែលអនុញ្ញាតឲ្យរុក្ខជាតិនោះដុះកាន់តែចាក់ឬកាន់តែជ្រៅដើម្បីបង្កើតផលផ្លែបានឬក៏អនុញ្ញាតឲ្យបន្លាអនុញ្ញាតឲ្យភាពភ័យខ្លាចអនុញ្ញាតឲ្យភាពមិនជឿរូបរិទ្ធផលផ្លែអ្វីដែលព្រះអង្គចង់ផ្ដល់ពរទៅដល់អស់លោកបងប្អូនពេលខ្លះទៀតសង្គមដែលយើងរស់នៅក៏អាចខ្លាយជាបន្លាមជ្ឈដ្ឋានដែលយើងរស់នៅក៏អាចខ្លាយទៅជាបន្លាអ្នកដែលយើងចំណាយពេលជាមួយមួយចំនួនក៏អាចខ្លាយទៅជាបន្លាដែលនឹងរូបរិទ្ធយើងមិនឲ្យធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គប៉ុន្តែព្រះអង្គគាត់បហារតីឲ្យយើងទុកចិត្តទៅដល់ព្រះអង្គដើម្បីឲ្យយើងអាចបង្កើតផលផ្លែអេមែនចំណុចទី4នេះគឺជាចំណុចមួយដែលខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាបានចាំដីដែលមានជីជាតិល្អគ្រាប់ពូជដុះឡើងហើយបានផល1:100ចម្លើយរបស់ព្រះអង្គនៅក្នុងខទី15ហើយនៅក្នុងម៉ាកុសជំពូកទី4ខទី8ឲ្យចម្លើយដូចគ្នារីឯគ្រាប់ពូជដែលធ្លាក់ទៅលើដីដែលមានជីជាតិល្អប្រៀបបីដូចជាអស់អ្នកដែលស្ដាប់ព្រះបន្ទូលហើយចងចាំទុកយ៉ាងស្មោះអស់ពីចិត្តរហូតដល់បានបង្កើតផលផ្លែជាច្រើនដោយចិត្តស៊ូទ្រាំនៅក្នុងអត្ថបទគម្ពីរនៅក្នុងសភៅម៉ាកុសជំពូក4ខទី8ឆ្លើយចម្លើយដដែលប៉ុន្តែមានសេចក្តីលំអិតមួយចំនួនគ្រាប់ពូជ
សំទោសគ្រាប់ពូជឯទៀតធ្លាក់ទៅលើដីដែលមានជីជាតិល្អគ្រាប់ពូជខ្លះដុះឡើងដោយលូតលាស់បង្កើតផលខ្លះឲ្យផលមួយជា30ខ្លះទៀតឲ្យផលមួយជា60ខ្លះទៀតមួយជា100នៅសម័យនោះជាសម័យមួយដែលអ្នកសាព្រោះអត់មានបច្ចេកវិទ្យាដូច្នេះអ្នកសាព្រោះនៅពេលដែលគេចាប់ដើមសាព្រោះស្រូវគេគ្រាន់តែមានចង្អេរមួយឬមួយក៏ថង់មួយលូកដៃយកគ្រាប់ពូជហើយព្រោះនៅក្នុងចំណោមគ្រាប់ពូជ4អាចមានឧបសគ្គអាចមានចាបមកចឹកស៊ីអាចមានកន្លែងដោះទៅប៉ះថ្មហើយអត់អាចដោះឡើងលើបានទៀតមានកន្លែងខ្លះមានបលាដោះមកហើយតែបង្កើតផលអត់បានទុំជ្រុះត្រឡប់ទៅវិញស្អុយរលួយត្រឡប់ទៅវិញប៉ុន្តែកន្លែងខ្លះដែលបានដីល្អអាចឲ្យផល1ជា10បើគ្រាប់ពូជនឹងធ្លាក់ដល់ដីហើយដោះវិញបានគ្រាប់ស្រូវ1បានគ្រាប់ស្រូវ10អានឹងគេចាត់ទុកថាល្អល្អពេលដែលព្រះអង្គបរៀនព្រះអង្គប្រាប់ថា1ជា30ព្រះអង្គចង់បញ្ជាក់ទៅកាន់បណ្ដាជនថាបើគេស្ដាប់តាមព្រះបន្ទូលព្រះអង្គអ្វីដែលអ្នករាល់គ្នាគិតថាល្អសម្រាប់អ្នករាល់គ្នាស្តង់ដារល្អរបស់អ្នករាល់គ្នាស្តង់ដាររបស់យើង3ដងគ្រាន់បើជាងនឹង3ដងគ្រាន់បើជាងស្តង់ដាររបស់អ្នកតបមកព្រះអង្គថែមទៀតថាអត់តាមពិតមែនទេយើងនៅមានអា60អា6ដងលើស្តង់ដាររបស់អ្នកទៀតអា30អានឹងអាអន់ជាងគេរបស់យើងហើយអ្នករាល់គ្នាគិតថា10ល្អរបស់យើងអន់ជាងគេផុត30មាន60ហើយមានមួយទៀតស្តង់ដាដែលអ្នករាល់គ្នាគិតថា10ល្អយើងមានអាល្អជាងនឹង1គុណនឹង10គឺ1ឲ្យផលជា100ប្រសិនបើចិត្តរបស់អ្នករាល់គ្នាបើកយើងនឹងបង្កើតផលផ្លែប្រភេទហ្នឹងព្រះអង្គក៏បរហារតីផ្ដល់ពរឲ្យយើងបានភោគផលច្រើនជាងអ្វីដែលយើងគិតស្មានដល់ទៅទៀតលើសពីអ្វីដែលយើងចង់បានទៅទៀតព្រះអង្គនឹងធ្វើកិច្ចការជាច្រើននៅជុំវិញជីវិតរបស់យើងទាំងជំនាន់យើងទាំងមនុស្សដែលព្រះអង្គចង់ប្រើប្រាស់យើងទៅប៉ះពាល់ដើម្បីទៅជួយគេហើយនឹងដើម្បីទៅដល់ជំនាន់បន្តរបស់យើងថែមទៀតប៉ុន្តែព្រះអង្គទាមទារឲ្យយើងទុកចិត្តព្រះអង្គនៅក្នុងខកាពីនៅក្នុងសភាលូកាជំពូកទី8ខទី15ផ្ដល់ពាក្យកន្លឹះមួយចំនួនខ្ញុំចង់ឲ្យអស់លោកបងប្អូនឃើញនៅក្នុងអត្ថបទកាពីនេះបានចែងថាអស់អ្នកដែលឮព្រះបន្ទូលព្រះអង្គហើយគេស្ដាប់ឮព្រះបន្ទូលហើយចងចាំទុកយ៉ាងស្មោះអស់ពីចិត្តមនុស្សដែលបង្កើតផលផ្លែដោយអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គដោះឡើងនៅក្នុងជីវិតរបស់ពួកគេហើយព្រះបន្ទូលនោះបង្កើតផលផ្លែភោគផលដល់ជីវិតរបស់ពួកគេគឺគេអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គចាក់ឫសយ៉ាងរឹងមាំដោយចងចាំទុកពាក្យចងចាំទុកគឺមានន័យថាយកខ្សែមកវិញចងគឺមានន័យថាវិញឲ្យជាប់ហើយបន្ទាប់មកទាញចំណងអានឹងយើងហៅថាចងពាក្យថាចាំទុកគឺស្មើនឹងពាក្យថាចាំយាមខ្ញុំចាំកន្លែងហ្នឹងហើយខ្ញុំទុកវានៅហ្នឹងខ្ញុំចាំយាមមានន័យថាជាមនុស្សម្នាក់ដែលទទួលបានព្រះបន្ទូលរបស់ព្រះអង្គហើយគេយកព្រះបន្ទូលព្រះអង្គមកចងជាប់នៅក្នុងចិត្តហើយចាំយាមព្រះបន្ទូលហ្នឹងបើចាប់ហ៊ានមករលួចគេនឹងចាប់ដើមដេញចាប់បើសិនជាចាប់ដើមមានសំឡេងវិញ្ញាណអាក្រក់ចាប់ដើមមានសំឡេងវិញ្ញាណរបស់មារសាតាំងចាប់ដើមនិយាយថាអូកុំជឿលើព្រះបន្ទូលហ្នឹងអូព្រះជាម្ចាស់មិនស្រឡាញ់អ្នកដូចព្រះបន្ទូលព្រះអង្គចែងគេនឹងនិយាយថាអត់ទេខ្ញុំជ្រើសរើសជឿលើព្រះបន្ទូលរបស់ព្រះអង្គខ្ញុំទុកចិត្តលើព្រះបន្ទូលព្រះអង្គហើយគ្មាននរណាម្នាក់អាចលួចព្រះបន្ទូលរបស់ព្រះអង្គចេញពីខ្ញុំបានទេពីព្រោះគេចងចាំទុកយ៉ាងស្មោះអស់ពីចិត្តចងចាំទុកបើយើងនិយាយពីរឿងថាខ្ញុំនឹងយាមរបស់នឹងដោយស្មោះអស់ពីចិត្តរបស់ខ្ញុំមានន័យថាខ្ញុំយាមរបស់នឹងមិនឲ្យបាត់ខ្ញុំយាមមិនឲ្យបាត់អស់អ្នកដែលយាមព្រះបន្ទូលព្រះអង្គឲ្យមិនឲ្យបាត់ក្នុងព្រះគម្ពីរបានចែងថារហូតបានបង្កើតផលជាច្រើនប្រសិនបើយើងចងចាំព្រះបន្ទូលរបស់ព្រះអង្គទុក
បើសិនជាយើងយាមព្រះបន្ទូព្រះអង្គដែលធ្លាក់ចូលក្នុងសពចូលក្នុងចិត្តរបស់យើងហើយយើងចងចាំទុកហើយយើងរក្សាទុកហើយយើងជ្រើសរើសជឿហើយយើងជ្រើសរើសធ្វើតាមទោះបីពេលខ្លះយើងអត់យល់ទោះបីពេលខ្លះយូរជាងអ្វីដែលយើងរងចាំព្រះអង្គទោះបីពេលខ្លះយើងនិយាយថាព្រះអង្គទូបង្គំចង់ឲ្យលឿនជាងនឹងតែអត់បានដូចល្បឿនរបស់យើងព្រះអង្គទូបង្គំចង់ឲ្យព្រះអង្គធ្វើតាមរបៀបរបស់ទូបង្គំបើព្រះអង្គធ្វើរបៀបនេះមកស្រួលមែនទែនសម្រាប់ទូបង្គំប៉ុន្តែទោះបីជាមិនតាមរបៀបនឹងក៏ដោយទូបង្គំនៅតែចងចាំរក្សាទុកទូបង្គំយាមព្រះបន្ទូព្រះអង្គដែលធ្លាក់ចូលក្នុងចិត្តរបស់ទូបង្គំហើយដែលត្រូវបានសាបព្រោះក្នុងចិត្តរបស់ទូបង្គំហើយទូបង្គំមិនឲ្យបាត់សោះឡើយព្រះអង្គមានព្រះបន្ទូលថាប្រសិនបើគេធ្វើយ៉ាងដូច្នេះរហូតដែលនឹងបង្កើតផលផ្លែដោយចិត្តស៊ូទ្រាំពាក្យចិត្តស៊ូទ្រាំគឺមានន័យថាដោយអត់ធ្មត់ពាក្យស៊ូទ្រាំមានន័យថាអត់ធ្មត់បើខ្ញុំចងចាំរបស់នឹងបើសិនជាខ្ញុំចាំរបស់នឹងមួយខ្ញុំរក្សារបស់នឹងមួយដោយចិត្តស៊ូទ្រាំមានន័យថាមានព្យុះបក់បោកក្នុងជីវិតរបស់ខ្ញុំខ្ញុំក៏មិនទៅណាដែរខ្ញុំស៊ូទ្រាំនៅនឹងខ្ញុំនឹងចាំនៅនឹងដោយអត់ធ្មត់បើព្រះបន្ទូលសន្យាថាខ្ញុំអាចមានក្រុមគ្រួសារដែលល្អមានអាពាហ៍ពិពាហ៍ដ៏ល្អបើព្រះបន្ទូលរបស់ព្រះអង្គចែងថាបើសិនជាខ្ញុំធ្វើកិច្ចការនេះព្រះអង្គនឹងធ្វើកិច្ចការនោះទោះបីជាឥឡូវខ្ញុំអត់ទាន់ឃើញលទ្ធផលក៏ដោយប៉ុន្តែខ្ញុំចាំនៅនឹងខ្ញុំអត់ទៅណាខ្ញុំអត់ទៅណាហើយខ្ញុំចាំរហូតនឹងព្រះពីបានចែងថាវានឹងកាត់ផលផ្លែអ្វីដែលត្រូវបានសាបព្រោះនឹងត្រូវបានបង្កើតផលផ្លែក្នុងជីវិតរបស់យើងពីព្រោះព្រះអង្គជាអ្នកដែលមានទូននីតិបង្កើតផលផ្លែមិនមែនយើងជាអ្នកបង្កើតផលផ្លែទូននីតិរបស់យើងគឺរក្សាព្រះបន្ទូលព្រះអង្គជឿលើព្រះបន្ទូលព្រះអង្គរក្សាដោយចងចាំទុកយ៉ាងស្មោះអស់ពីចិត្តហើយដោយចិត្តស៊ូទ្រាំទោះបីវេទនាក៏ទូបង្គំនឹងស៊ូទ្រាំទោះបីជាយូរក៏ទូបង្គំនឹងអត់ធ្មត់អេមែនហើយដល់ពេលកំណត់យើងនឹងទទួលបានផលព្រះអង្គគាត់ប្រហារតីឲ្យកូនរបស់ព្រះអង្គដើម្បីយើងអាចស៊ូទ្រាំយើងត្រូវរស់នៅដោយជំនឿបើយើងអត់មានជំនឿយើងនឹងពិបាកមានចិត្តស៊ូទ្រាំប៉ះលោកបងប្អូនមួយចំនួននិយាយថាលោកគ្រូខ្ញុំពិបាកស៊ូទ្រាំខ្ញុំពិបាកអត់ធ្មត់ក្នុងព្រះគម្ពីរចែងថាភាពអត់ធ្មត់គឺជាផលផ្លែនៃព្រះវិញ្ញាណដ៏វិសុទ្ធអស់លោកបងប្អូនចង់អត់ធ្មត់ដែរចំណាយពេលជាមួយព្រះវិញ្ញាណដ៏វិសុទ្ធចំណាយពេលអធិដ្ឋានជាមួយព្រះអង្គបើយើងអត់មានភាពអត់ធ្មត់យើងសុំព្រះអង្គនូវភាពអត់ធ្មត់ពីព្រោះព្រះវិញ្ញាណដ៏វិសុទ្ធនឹងជួយយើងឲ្យអត់ធ្មត់ព្រះវិញ្ញាណបរិសុទ្ធនឹងធ្វើនឹងជួយយើងឲ្យមានកម្លាំងរងចាំព្រះវិញ្ញាណដ៏បរិសុទ្ធនឹងជួយយើងឲ្យមានកម្លាំងនៅក្នុងការដែលយើងចេះស៊ូទ្រាំរហូតបង្កើតផលផ្លែលោកយូសាយគាត់ចងចាំគាត់រក្សាទុកនៅព្រះបន្ទូលរបស់ព្រះអង្គយ៉ាងស្មោះអស់ពីចិត្តអស់រយៈពេល13ឆ្នាំទំរាំអ្វីដែលព្រះអង្គបានផ្ដល់និមិត្តដល់គាត់កើតចេញជារូបរាង13ឆ្នាំដែលគាត់រងចាំលោកម៉ូសេគាត់រងចាំរហូតដល់40ឆ្នាំដើម្បីឃើញកិច្ចការដែលព្រះអង្គនឹងប្រើប្រាស់គាត់ជឿថាព្រះអង្គគាត់ប្រតិប្រើប្រាស់គាត់មានពេលមួយគាត់ព្យាយាមធ្វើដោយខ្លួនឯងអត់បានសម្រេចត្រូវរត់ប្រះអាយុដើម្បីរក្សាជីវិតឲ្យគង់40ឆ្នាំក្រោយព្រះអង្គត្រាស់ហៅគាត់ពេលនោះគាត់អាយុ80អស់លោកបងប្អូននៅទីនេះមានលោកពូលោកអ៊ំលោកយាយលោកតាអាយុ80នៅទីនេះទេបាទបើអត់មានទេព្រះអង្គក៏នៅប្រើយើងដែរក្រោមនឹងក្រោមនឹងព្រះអង្គប្រើទាំងអស់បើ40ព្រះអង្គនៅប្រើហើយមានន័យថាក្រោមនឹងខ្ញុំអួរយកប្រហ្មងប្រមាណក៏ដោយព្រះអង្គប្រើទាំងអស់អេមែនប្រមាណក៏ដោយព្រះអង្គអាចប្រើបានទាំងអស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គរងចាំ30ព្រះវស្សា
ព្រះអង្គជ្រាបនៅពេលដែលព្រះអង្គមានបច្ចុប្បន្ន12ព្រះវស្សាព្រះអង្គដឹងថាព្រះបិតានឹងប្រាប្រាស់ព្រះអង្គព្រះអង្គនឹងត្រូវធ្វើកិច្ចការដែលស្របតាមបំណងព្រះហឫទ័យព្រះបិតាប៉ុន្តែព្រះអង្គត្រូវរង់ចាំ30ព្រះវស្សាលោកអាប់រ៉ាហាំត្រូវរង់ចាំព្រះបន្ទូលសន្យាដោយចិត្តស៊ូទ្រាំដោយអត់ធ្មត់រក្សាព្រះបន្ទូលសន្យារបស់ព្រះអង្គចងចាំទុកយ៉ាងស្មោះអស់ពីចិត្តរយៈពេល25ឆ្នាំអស់លោកបងប្អូនប្រមាណអ្នកបានចូលរួមសប្តាហ៍មុនជាមួយលោកគ្រូបានបាសដែលលោកគ្រូបានចែកចាយអំពីព្រះពររបស់លោកអាប់រ៉ាហាំបាទនេះគឺជាមូលហេតុដែលខ្ញុំអញ្ជើញលោកគ្រូមកអធិប្បាយនៅក្នុងក្រុមជំនុំយើងដើម្បីខ្ញុំអធិប្បាយមេរៀនមួយនេះពីការដែលយើងចេះរក្សាព្រះបន្ទូលរបស់ព្រះអង្គយើងអាចសិក្សាអំពីព្រះពររបស់លោកអាប់រ៉ាហាំយើងអាចចង់បានព្រះពររបស់លោកអាប់រ៉ាហាំយើងចង់រស់នៅខ្លាចជាមនុស្សដែលផ្ដល់ពរដល់មនុស្សរាប់សិបជំនាន់ផ្សេងទៀតដោយលោកអាប់រ៉ាហាំប៉ុន្តែបើយើងអត់ស្គាល់កលឹះថាអាប់រ៉ាហាំគាត់មានអីដើម្បីយើងអាចធ្វើដូចគាត់បានយើងនឹងមិនដែរទទួលព្រះពររដូចគាត់ទេកលឹះរបស់លោកអាប់រ៉ាហាំគឺគាត់រក្សាព្រះបន្ទូលសន្យារបស់ព្រះអង្គជានិច្ចពេលដែលព្រះអង្គហៅទូបង្គំឲ្យចេញពីស្រុកកាល់ដេទូបង្គំមានអាយុ70ទូបង្គំអត់មានកូនហើយព្រះអង្គសន្យាថាឲ្យចេញទៅហើយព្រះអង្គនឹងឲ្យកូនព្រះអង្គនឹងឲ្យទូបង្គំមានប្រជាជាតិមួយដ៏ធំទូបង្គំធ្វើតាមចាំ15ឆ្នាំអត់ឃើញមានចម្លើយអីទាំងអស់ហើយព្រះអង្គបានលេចប្រភពរបស់ព្រះអង្គមកជួបលោកអាប់រ៉ាហាំម្ដងទៀតលើកនេះព្រះអង្គគ្រាន់តែយាងមកហើយគ្រាន់ប្រាប់ថាព្រះអង្គអត់ភ្លេចទេព្រះអង្គនឹងឲ្យពូជពងមួយដល់ធំកាត់ចេញពីអ្នកបាយបាយហើយទៅវិញព្រះអង្គយាងមកចាំ15ឆ្នាំ15ឆ្នាំព្រះអង្គគ្រាន់តែលេចមកព្រះអង្គគ្រាន់ប្រាប់ថាអត់ភ្លេចទេមានចាំដែរឬក៏អត់មើលផ្កាយលើមេឃមើលខ្សាច់ណ៎ណាគេអ្នកបង្កើតផ្កាយទាំងអស់នោះមិនមែនយើងទេឬអីបើយើងសន្យាយើងនឹងធ្វើតែប៉ុណ្ណឹងចប់ពីនឹងទៅដឹងគាត់ចាំហ្មងទៀតទេ10ឆ្នាំទៀតបានព្រះបន្ទូលរបស់ព្រះអង្គសន្យាបានកាត់ជារូបរាងប៉ុន្តែដល់ឆ្នាំទី9ព្រះអង្គមកជួបគាត់ម្ដងទៀតព្រះអង្គប្រាប់ថាឆ្នាំនេះខែនេះឆ្នាំក្រោយសារ៉ានឹងបង្កើតបានកូនប្រុសមួយហើយព្រះបន្ទូលព្រះអង្គក៏បានកើតមានយ៉ាងដូច្នោះមែនលោកអាប់រ៉ាហាំដោយសារជំនឿរបស់គាត់នៅក្នុងព្រះអង្គដោយសារគាត់រក្សាព្រះបន្ទូលសន្យារបស់គាត់នៅក្នុងព្រះអង្គគាត់ខ្លាចទៅជាមនុស្សដែលផ្ដាល់ពោទៅដល់អ្នកបំរើរបស់គាត់ដែលនៅជុំវិញគាត់មនុស្សដែលជាក្រុមគ្រួសាររបស់គាត់ទាំងមូលទៅដល់មនុស្សរាប់សិបជំនាន់មកដល់អស់លោកបងប្អូនហើយនៅខ្ញុំនៅជំនាន់នេះទៀតដោយសារតែគាត់រក្សាព្រះបន្ទូលរបស់ព្រះអង្គទុកយ៉ាងស្មោះអស់ពីចិត្តអេមែនសូមឲ្យលោកបងប្អូនបានក្រោកឈរឡើងខ្ញុំនឹងអានអត្ថបទកាពី1នៅក្នុងសភៅ2កូរិនថូសជំពូកទី7ខទី1នៅពេលខ្ញុំអានអត្ថបទព្រះបន្ទូលអត្ថបទព្រះគម្ពីរនេះខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាបានមានចិត្តមួយបន្ទាបខ្លួនចុះចំពោះព្រះអង្គនៅពេលដែលយើងនិយាយថាព្រះអង្គទូបង្គំជ្រើសរើសធ្វើតាមព្រះបន្ទូលព្រះអង្គទូបង្គំជ្រើសរើសប្រណិប័តនៅអ្វីដែលព្រះអង្គមានព្រះបន្ទូលប្រាប់គឺមានន័យថាយើងបន្ទាបខ្លួនព្រះមានព្រះបន្ទូលថាព្រះអង្គនឹងផ្ដល់ពរដល់អស់អ្នកដែលបន្ទាបខ្លួនហើយព្រះអង្គនឹងឌឺជាមួយនឹងអ្នកដែលមានអំណួតវិញព្រះអង្គនឹងឈរមើលយើងតើតាយើងអាចធ្វើបានប្រពន្ធណាក្រាន់បើដោយកម្លាំងខ្លួនឯងបងប្អូនជាទីស្រឡាញ់អើយបើយើងបានទទួលព្រះបន្ទូលសន្យាយ៉ាងនេះទៅហើយយើងត្រូវជម្រះខ្លួនឲ្យបានឲ្យវិសុទ្ធឲ្យបានបរិសុទ្ធចាស់ប្រាក់ពីអំពើសៅម៉ងគ្រប់យ៉ាងលោកប្អូននិយាយថាបងប្អូនអើយបើព្រះបន្ទូលសន្យារបស់ព្រះចង់ផ្ដល់ពរដល់អស់លោកបងប្អូនទៅហើយ
ុំអនុញ្ញាតឲ្យអំពើសៅបងមួយចំនួនដាក់កនៅលើរថយន្តរបស់អស់លោកបងប្អូនហើយមិនឲ្យរថយន្តនោះទៅមុខបានលឿនកុំអនុញ្ញាតឲ្យកង់បែកហើយចេះតែនៅបែកដោយមិនដកវាចេញដោយមិនដូរដោយមិនធ្វើអីទាំងអស់ត្រូវជំរះខ្លួនឲ្យបានបរិសុទ្ធចាស់ប្រាក់ពីអំពើសៅមងគ្រប់យ៉ាងទាំងខាងរូបកាយទាំងខាងវិញ្ញាណនឹងមានកិច្ចការមួយចំនួនដែលរូបក្រាយយើងប្រាថ្នាចង់បានប៉ុន្តែយើងដឹងថាខុសបំណងប្រហែលតីព្រះអង្គគុំអនុញ្ញាតឲ្យរូបកាយរបស់យើងធ្លាក់ចូលក្នុងអំពើសៅមងទាំងអស់នោះទាំងខាងវិញ្ញាណឲ្យចិត្តរបស់យើងឲ្យឆន្ទៈរបស់យើងបានជ្រះឆ្លាស់ឲ្យចិត្តរបស់យើងគិតបរិសុទ្ធឲ្យចិត្តរបស់យើងបានគិតដោយស្អាតស្អំឲ្យដួងចិត្តរបស់យើងបានមើលឃើញដូចព្រះអង្គមើលឃើញឲ្យយើងស្ដាប់ឮនូវអ្វីដែលព្រះអង្គប្រាប់យើងហើយឲ្យចិត្តរបស់យើងទលាយដើម្បីឲ្យយើងបានវិសុទ្ធទាំងស្រុងដើម្បីឲ្យយើងបានគ្រប់លក្ខដើម្បីឲ្យយើងបានស្អាតដើម្បីឲ្យព្រះអង្គបានដកល្អក់កកចេញពីទឹកទាំងអស់នោះទឹកដែលភាពល្អក់កកទាំងអស់នោះភាពសៅមងទាំងអស់នោះនឹងធ្វើឲ្យមនុស្សអាយុខ្លីនឹងធ្វើឲ្យអ្វីដែលព្រះអង្គគាត់ទៅឲ្យមានសុខភាពល្អខ្លាចជាអ្វីមួយដែលមានសុខភាពយ៉ាប់យ៉ឺនព្រះអង្គគាត់ប្រហារតីឲ្យជីវិតយើងបានវិសុទ្ធទាំងសុខភាពល្អសម្រាប់យើងហើយភាពវិសុទ្ធនេះអាចចែករំលែកទៅដល់អ្នកដទៃឲ្យគេបានល្អប្រសើរដែរដោយគោរពកោតខ្លាចព្រះអម្ចាស់ដោយគោរពកោតខ្លាចព្រះអម្ចាស់ពាក្យគោរពកោតខ្លាចព្រះអង្គគឺមានន័យថាយើងធ្វើតាមព្រះបន្ទូលព្រះអង្គពេលយើងធ្វើតាមព្រះបន្ទូលព្រះអង្គព្រះអង្គនឹងវិសុទ្ធយើងពេលយើងធ្វើតាមព្រះបន្ទូលព្រះអង្គយើងនឹងបានគ្រប់លក្ខណៈកុំភ័យខ្លាចនឹងភាពគ្រប់លក្ខដែលព្រះអង្គចង់ប្រទានទៅដល់អស់លោកបងប្អូនទាំងអស់គ្នាកុំភ័យខ្លាចជាមួយនឹងភាពវិសុទ្ធដែលព្រះអង្គចង់ផ្ដល់ទៅដល់អស់លោកបងប្អូនទាំងអស់គ្នាពីព្រោះព្រះអង្គក៏ប្រទានឲ្យលោកបងប្អូនទាំងអស់គ្នាខ្លាចជាមនុស្សដែលប្រកាសផល1ជា30 1ជា60ហើយ1ជា100អេមែនព្រះអង្គក៏ប្រហារតីបន្ថែមរបស់ទាំងអស់នោះមកកាន់អស់លោកបងប្អូនថែមទៀតផងដែរសូមដាក់ដៃនៅលើដួងចិត្តខ្ញុំសូមពេលមួយនាទី2នាទីសូមអស់លោកបងប្អូននិយាយទៅកាន់ព្រះវិញ្ញាណដ៏វិសុទ្ធឥឡូវនេះសួរព្រះអង្គតើព្រះអង្គចង់រំលឹកអីគេមកដល់ដួងចិត្តរបស់ទូបង្គំដើម្បីឲ្យដួងចិត្តរបស់ទូបង្គំបានត្រឹមត្រូវចំពោះព្រះភ័ក្ររបស់ព្រះអង្គដើម្បីឲ្យទូបង្គំបានមានដួងចិត្តដែលជាដីប្រភេទទី4ជាដីដែលបង្កើតផលផ្លែបើសិនជាយើងមានស្ថានភាពមួយចំនួនដែលរាំងស្ទះជីវិតយើងដែលជាបន្លារូបរឹកយើងដែលជាថ្មដែលជាប់គាំងនៅក្នុងជីវិតរបស់យើងយើងដឹងច្បាស់ថានឹងគឺជាថ្មយើងដឹងច្បាស់ថានឹងគឺជាបន្លាក្នុងព្រះគម្ពីរបានចែងថាចូលសុំព្រះអង្គនឹងឆ្លើយតបសុំប្រាប់ព្រះអង្គឥឡូវនេះស្អីគេដែលព្រះអង្គចង់ដកចេញពីជីវិតរបស់យើងសុំប្រាប់ព្រះអង្គសុំទូលទៅកាន់ព្រះអង្គព្រះអង្គនឹងជួយទៅដល់អស់លោកបងប្អូនព្រះអង្គក៏ប្រហារតីជួយដីចិត្តរបស់យើងព្រះអង្គក៏ប្រហែលតែជួយយើងឲ្យរងចាំដោយចិត្តអត់ធ្មត់ដោយចិត្តស៊ូទ្រាំហាឡេលូយ៉ាហាឡេលូយ៉ាហាឡេលូយ៉ាបេដានៃទូបង្គំព្រះម្ចាស់គុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយបងឲ្យសូមបន្តបើកសំដែងដល់ដួងចិត្តរបស់ទូបង្គំម្នាក់ៗព្រះម្ចាស់ហាឡេលូយា
ចង់និយាយទៅកាន់អស់លោកបងប្អូនដែលអត់ដែលថ្វាយជីវិតរបស់យើងនៅឡើយទៅដល់ព្រះអង្គបើជាអស់លោកបងប្អូនបានមកទីនេះច្រើនលើកច្រើនសាឬព្រះបន្ទូលរបស់ព្រះអង្គប៉ុន្តែតែងតែបំភ្លេចត្រឡប់ទៅវិញឬក៏អត់សូវយកចិត្តទុកដាក់ខ្ញុំចង់ប្រាប់អស់លោកបងប្អូនថាមៀកំពុងតែព្យាយាមលួចព្រះបន្ទូលនោះចេញពីដួងចិត្តរបស់អស់លោកបងប្អូនដើម្បីកុំឲ្យលោកបងប្អូនជឿហើយដើម្បីកុំឲ្យអស់លោកបងប្អូនបានរួចជីវិតនៅខាងមុខយើងមានអ្នកដឹកនាំយើងតែពួកលោកផ្ទាល់ជាអ្នកដែលចេះដឹកនាំយើងក្នុងការអធិដ្ឋានឲ្យយើងថ្វាយជីវិតរបស់យើងទៅកាន់ព្រះអង្គខ្ញុំក៏ចង់និយាយទៅកាន់អស់លោកបងប្អូនមួយចំនួនទៀតដែលត្រូវការការអធិដ្ឋានគ្រាន់តែត្រូវការការអធិដ្ឋានការអធិដ្ឋានអីក៏ដោយបែរជាអធិដ្ឋានអំពីបន្លាផ្សេងផ្សេងដែលកំពុងរូបរិទ្ធជីវិតរបស់យើងបែរអធិដ្ឋានអំពីថ្មផ្សេងផ្សេងដែលមាននៅក្នុងជីវិតរបស់យើងហើយយើងត្រូវការជំនួយពីព្រះអង្គឬក៏អស់លោកបងប្អូនរងស្ថានភាពមួយដែលអស់លោកបងប្អូនពិបាកតយុទ្ធនៅក្នុងជីវិតអាចជើញឡើងមកខាងមុខជួបជាមួយអ្នកដឹកនាំយើងពួកគាត់ជាមនុស្សដែលចេះអធិដ្ឋានជាមួយអស់លោកបងប្អូនពួកគាត់ជាមនុស្សដែលអាចផ្ដល់ជួយផ្ដល់យោបល់អំពីជំហានបន្ទាប់ថែមទៀតតើតាយើងត្រូវធ្វើយ៉ាងម៉េចដើម្បីបន្តរីចម្រើនឡើងនៅក្នុងព្រះអង្គដូច្នេះសូមជើញឡើងមកខាងមុខប្រសិនបើអស់លោកបងប្អូនមានសំណូមពរអធិដ្ឋានសំណូមពរអធិដ្ឋានអីក៏ដោយនេះគឺជាក្រុមគ្រួសារហើយយើងចង់អធិដ្ឋានឲ្យគ្នាទៅវិញទៅមក Hallelujah សប្តាហ៍ក្រោយខ្ញុំនឹងចែកចាយអំពីនិមិត្តរបស់ក្រុមជំនុំហើយខ្ញុំក៏នឹងចែកចាយអំពីអត្តភាពរបស់ក្រុមជំនុំផងដែរដែលជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់បើអត់មានសំណូមពរអធិដ្ឋានអីទេអស់លោកបងប្អូនអាចដាក់ដៃអធិដ្ឋានឲ្យបងប្អូនយើងនៅខាងមុខឬក៏ត្រឡប់ទៅផ្ទះវិញសូមព្រះអង្គប្រទានពរហើយជួបគ្នានៅសប្តាហ៍ក្រោយ